Hello ជំរាបសួរសួស្តីសម្រាប់អ្នកដែលកំពុងតែមើលវីដេអូនេះជាពិសេសមនុស្សឆ្នាំកុរយ៉ាងណាដែរណោះចាមើលមើលឆ្នាំកុរយើងមើលមើលពីស្ថានភាពក្នុងខែ5 The Star ឃើញថាមានភាពលេចធ្លោច្រើននៅក្នុងជីវិតចាឬក៏អាចនឹងជួបមនុស្សស្រីអាចស្អាតចូលមកពាក់ព័ន្ធក្នុងជីវិតយើងណាឃើញថាល្អចាពាក់ព័ន្ធជាមួយលុយកាក់ក៏ឃើញថាល្អដែរមានគេឲ្យជើងរង្វាន់ណាមានគេអាណិតអាសូរឲ្យលុយកាក់យើងចាការតំណតំណងជាមួយនឹងមនុស្សប្រុសណាឃើញថាល្អល្អច្រើនណាការពឹងពាក់ការតំណតំណងអីល្អច្រើនណាអត់មានបញ្ហាសុខភាពអីទេចាអញ្ចឹងយើងមើលអំពីរឿងការងារយើងវិញមើលកលយ៉ាងណាដែរឃើញថាពាក់ព័ន្ធជាមួយនឹងការងារអត់សូវបាននៅមួយកន្លែងទេដើរច្រើនប៉ុន្តែមិនជាបញ្ហាទេល្អមានតំណែងល្អណាក្នុងរឿងការងារចាមានភាពសប្បាយរីករាយច្រើនក្នុងរឿងការងារណាល្អសម្រាប់អ្នកឆ្នាំកុរចាតាក់ទងជាមួយនឹងលុយកាក់ណាឃើញថាពាក់ព័ន្ធជាមួយនឹងលុយកាក់នៅក្នុងរឿងការងារណាគឺថាល្អអ្នកដែលធ្វើការពាក់ព័ន្ធជាមួយលក់ដីលក់ផ្ទះលក់ធ្លីអីឃើញថាល្អណាទទួលបានកម្រៃល្អចាអញ្ចឹងយើងមើលអំពីរឿងលុយកាក់វិញយ៉ាងណាដែរលុយកាក់ណាឃើញថាសម្រាប់អ្នកដែលជាអ្នករកស៊ីឃើញថាល្អណាអ្នកធ្វើការក៏ល្អដែរអត់បញ្ហាទេហើយអ្នកដែលធ្វើការពាក់ព័ន្ធជាមួយលិខិតស្នាមណាឃើញថាល្អនៅក្នុងរឿងលុយកាក់ណាឃើញថារកបានអ្នកដែលកាន់ឯកសារឬក៏អ្នកធ្វើឯកសារអីឃើញថាល្អពាក់ព័ន្ធជាមួយនឹងលុយកាក់ឃើញថាយើងអាចអស់លុយដោយសារតែរឿងការដើរលេងសប្បាយអីជាដើមណាអ្នកឆ្នាំកុរប៉ុន្តែមិនជាបញ្ហាទេអញ្ចឹងយើងមើលអំពីរឿងស្នេហាវិញមិនដែរណោះឃើញថាមានក្តីសុខមានភាពរីករាយនៅក្នុងរឿងតំណតំណងស្នេហាល្អចានៅក្នុងនោះដែរណាឃើញថាមានតំណតំណងស្នេហាជាមួយមនុស្សវ័យក្មេងដែលចូលមកពាក់ព័ន្ធនៅក្នុងជីវិតយើងណាឃើញថាល្អជាមនុស្សប្រុសណាអញ្ចឹងសម្រាប់ឆ្នាំកុរអ្នកដែលជាក្មេងស្រីឬក៏មនុស្សស្រីឃើញថាល្អល្អច្រើននៅក្នុងរឿងស្នេហាមានមនុស្សថ្មីថ្មីចូលមកពាក់ព័ន្ធនៅក្នុងជីវិតយើងណាឃើញថារឿងល្អចឹងអរគុណច្រើនមែនតើអ្នកឆ្នាំកុរជូនពរសំណាងល្អជួបគ្នាវីដេអូក្រោយទៀតបាទ។